សម្ដេចក្រឡាហោមសូខេងណែនាំអាជ្ញាធរគ្រប់ជាន់ថ្នាក់ឲ្យលើកទឹកចិត្តដល់អ្នកញៀនគ្រឿងញៀនឲ្យទៅទទួលសេវាព្យាបាលនិងស្ដារនីតិសម្បទាសម្ដេចក្រឡាហោមសូខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានមានប្រសាសន៍ណែនាំដល់អាជ្ញាធរគ្រប់ជាន់ថ្នាក់ត្រូវលើកទឹកចិត្តដល់អ្នកញៀនគ្រឿងញៀនឲ្យទៅទទួលសេវាព្យាបាលនិងស្ដារនីតិសម្បទាដើម្បីធ្វើយ៉ាងណាឲ្យពួកគាត់ជៀសឆ្ងាយពីគ្រឿងញៀននេះឱកាសអញ្ជើញជាអធិបតីដ៏ខ្ពង់ខ្ពស់ក្នុងទិវាអន្តរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនក្រោមប្រធានបទដោះស្រាយបញ្ហាគ្រឿងញៀនក្នុងវិបត្តិសុខភាពនិងមនុស្សធម៌នាថ្ងៃទី26ខែមិថុនាឆ្នាំ2022សម្ដេចក្រឡាហោមសូខេងបានមានប្រសាសន៍ឲ្យដឹងថាពាក់ព័ន្ធនឹងការពង្រឹងយន្តការជាប្រព័ន្ធពីថ្នាក់រាជធានីខេត្តដល់ថ្នាក់ក្រុងស្រុកខណ្ឌនិងឃុំសង្កាត់គឺជាការងារចាំបាច់និងត្រូវធ្វើឲ្យបានព្រោះថាបើគ្មានយន្តការត្រឹមត្រូវនិងច្បាស់លាស់ទីនោះការដឹកនាំគ្រប់គ្រងក៏ដូចជាការផ្ដល់សេវាផ្សេងៗក៏មានការលំបាកនិងពុំមានប្រសិទ្ធភាពដែរសម្ដេចក្រឡាហោមសូខេងបានមានប្រសាសន៍ទៀតថាបន្ថែមលើការពង្រឹងយន្តការពិសេសយន្តការសម្រាប់ការផ្ដល់ការសម្របសម្រួលការគ្រប់គ្រងលើកទឹកចិត្តនិងជំរុញអ្នកញៀនគ្រឿងញៀនឲ្យទៅទទួលសេវាព្យាបាលនិងស្ដារនីតិសម្បទាគណៈកម្មាធិការទទួលបន្ទុកការងារព្យាបាលនិងស្ដារនីតិសម្បទាអ្នកញៀនគ្រឿងញៀនគួរបង្កើនសកម្មភាពរបស់ខ្លួនក្នុងការដឹកនាំនិងតម្រង់ទិសដូចជាការជួបប្រជុំការរៀបចំឯកសារគោលពាក់ព័ន្ធសំខាន់ៗការចោះតាមដាននិងវាយតម្លៃសម្ដេចក្រឡាហោមសូខេងបានបន្តទៀតថាដើម្បីធ្វើយ៉ាងណាឲ្យការផ្ដល់សេវាព្យាបាលនិងស្ដារនីតិសម្បទាអ្នកញៀនគ្រឿងញៀននៅតាមមណ្ឌលជាតិមណ្ឌលបណ្ដោះអាសន្នរបស់រដ្ឋនិងឯកជនក៏ដូចជាការផ្ដល់សេវានៅតាមមណ្ឌលសុខភាពមន្ទីរពេទ្យបង្អែកមណ្ឌលជាតិមានសក្តានុពលនិងប្រសិទ្ធភាពពិសេសមានភាពជឿជាក់ដែលអាចទាក់ទាញឲ្យអ្នកញៀនគ្រឿងញៀនឬក្រុមគ្រួសារចង់មកទទួលឬចង់បញ្ជូនកូនចៅឲ្យមកទទួលការព្យាបាលនិងស្ដារនីតិសម្បទាសម្ដេចក្រឡាហោមសូខេងបានបន្ថែមទៀតថាជាមួយគ្នានេះគណៈកម្មាធិការទទួលបន្ទុកការងារព្យាបាលនិងស្ដារនីតិសម្បទាអ្នកញៀនគ្រឿងញៀនក៏គួរធ្វើការពិនិត្យនិងដោះស្រាយឲ្យបាននៅបញ្ហាមួយចំនួនពាក់ព័ន្ធនឹងការបញ្ជូនអ្នកញៀនគ្រឿងញៀនឲ្យទៅទទួលយកសេវាព្យាបាលនិងស្ដារនីតិសម្បទាដែលកន្លងមកនេះច្រើនមានការមើលបំណាំគ្នាច្រើនលើកបញ្ហាច្បាប់ធ្វើជារនាំងដែលបញ្ហានេះគួរត្រូវមានការសម្របសម្រួលគួរត្រូវមានការលើកទឹកចិត្តតាមរយៈការអនុវត្តគោលនយោបាយឃុំសង្កាត់មានសវត្ថិភាពដើម្បីឲ្យមូលដ្ឋានមានលទ្ធភាពក្នុងការលើកទឹកចិត្តនិងបញ្ជូនអ្នកញៀនគ្រឿងញៀនឲ្យទៅទទួលសេវាព្យាបាលនិងស្ដារនីតិសម្បទាទាំងនៅតាមសហគមន៍ទាំងនៅតាមមណ្ឌលបណ្ដោះអាសន្ននិងនៅមជ្ឈមណ្ឌលជាតិ